បាទកណាយើងទី1នាំគ្នាស្លំស្លោផិតភ័យដែលគ្មានការពិចារណាវាធ្វើឲ្យប៉ះពាល់ទៅដល់សង្គមរបស់យើងបាទឥឡូវយើងមកទស្សនាការប្រកួតអ្វីដែលសំខាន់យើងត្រូវទទួលស្គាល់នៅការពិតហើយយើងត្រូវតែបង្កើនការយកចិត្តទុកដាក់ធ្វើអនាម័យខ្លួនឯងឲ្យបានច្រើនការពារខ្លួនឲ្យបានល្អនោះយើងអាចជៀសផុតពីការឆ្លងនៅមេរោគនានាបាត់ក្រោមមួយជើងទៅលើឡុងឡាឡុងឡាដើរចូលខៅឆ្វេងម្ល៉េះភេតចាបាត់ក្រោមមួយជើងឆ្វេងប្របៃឃុំឡុងឡាព្យាយាមដើរចូលភេតចារុលរុលដាក់ឆ្វេងម្ដាយពីភេតចាទៅលើឡុងឡាវិញឆ្វេងចូលចាប់ជុងគុំភ្លីឡុងឡាជុងគុំភេតចាជុងគុំឡុងឡាតែភេតចាទឹកកាត់ចានមួយជើងអូហូយបច្ចេកទេសល្អណាស់បាទទាញឲ្យត្រេតហើយទឹកកាត់ចានយកតែម្ដងឥឡូវនេះឡុងឡាណែខាវឆ្វេងម្ដាយក្រុមឃុំដើរចូលរុញបបៃឃុំវណ្ណភេទចាគេបិទចិត្តល្អណាស់ឃុំគេនេះខាវឆ្វេងសងឆ្វេងម្ដាយត្រឡប់ទៅវិញដូចគ្នាយ៉ាខាវឆ្វេងម្ដាយទៅលើកដៀតខំឡុងឡាគាត់ខ្លីណែមាត់ស្ដាំដរិចឆ្វេងពីឡុងឡាទៅលើភេតចាភេតចាខៅឆ្វេងទាត់ក្រោមអូប្រាយអូយមកមកសនុំមកសនុំនេះចង់អាងឹតមេឃខៅឆ្វេងមាត់ស្ដាំពីឡុងឡាទៅលើភេតចាភេតចារុញឡុងឡាទៅផ្ទុកខ្សែរិញខៅឆ្វេងកណាប់ដៃឡុងឡាភេតចាខៅឆ្វេងឡុងឡាខៅឆ្វេងស្ដាំកែងឡុងឡាកែងមកប៉ាល់ឡុងឡាដើរចូលទឹកក្រោមមួយជើងទៅលើឡុងឡាល្អណាស់ឡុងឡាដើរចូលដើរជាប់ចប់ទឹកទី1ទឹកទី2 Round 2បាទប្រិមិត្តទូរទស្សនិកជនមកទស្សនាទឹកទី2កីឡាករកម្ពុជាបង្គោលក្រហមឡុងឡាកីឡាករថៃបង្គោលខៀវភេតចាហើយឆ្វេងប៉ះឃុំនេះចូលចាប់ជុំគុំខ្លីអ្ហាឆ្វេងមួយជើងទៅលើឡុងឡាឡុងឡាដើរចូលដាក់ឆ្វេង
ខៅឆ្វេងម្រៃក្រងឃុំខៅឆ្វេងរៀងខ្លួនណេះឆ្វេងស្ដាំតុកក្រោមខៅឆ្វេងមាត់ស្ដាំអែឆ្វេងមួយជើងទៅលើឡុងឡាអែឆ្វេងទល់មួយជើងទៀតឡុងឡាដើរចូលខៅឆ្វេងភេទចាថយផុតអែឆ្វេងមួយជើងទៅលើឡុងឡាຕົកស្ដាំឡុងឡាខៅឆ្វេងឆ្វេងស្ដាំចូលបោះចង្គង់វែងមួយចង្គង់ហើយចាប់ជាប់ញ៉ាក្ដាលោកមកសមឿនបំបែកខៅឆ្វេងម្ដាយជុំគង់ខ្លីកែងជុំគង់ផេតចាជុំគង់ឡុងឡាជុំគង់ផេតចាកែងឡុងឡាជុំគង់ផេតចាជុំគង់ឡុងឡារុញចេញខៅឆ្វេងមាត់ស្ដាំទុតស្ដាំសងមួយជើងត្រឡប់មកវិញណែរិចឆ្វេងម្ដាយទៅលើដងខ្លួនឡុងឡាឡុងឡាតាមមាត់ស្ដាំម្ដាយកែងភេទចាឡុងឡាតាមរុញចេញអ្នកឆ្វេងមួយជើងទៅលើឡុងឡាឡុងឡាដើរចូលចូលឆ្វេងកណាប់ដៃឆ្វេងភេទចាកែងឡុងឡាខុសតិចខៅឆ្វេងមាត់ស្ដាំទៅលើភេទចាកណាប់ដៃភេទចាវាយចេញសងខៅឆ្វេងម្ដាយទៅលើឡុងឡាញ៉ែឆ្វេងស្ដាំអូយចប់ចិនទី2ទឹកទី3 Round 3បាទប្រមិត្តទស្សនិកជនមកទស្សនាទឹកទី3ជំនួបមិត្តភាពអន្តរជាតិបង្គោលក្រហមឡុងឡាកីឡាករកម្ពុជាបង្គោលខៀវផេតឆាកីឡាករថៃតុកឆ្វេងមកជើងទៅលើឡុងឡាឡុងឡាតុកស្ដាំមកជើងទៅលើភេទចាអែឆ្វេងមកជើងទៅលើភេទចាតុកក្រោមមកជើងទៀតទៅលើភេទចាណែភេទចាតុកឆ្វេងមកជើងទៅលើឡុងឡាណែនណាអែឆ្វេងតក្រោមភេទចាដើរចូលខៅឆ្វេងឡុងឡាឆ្វេងមិនដល់គោលដៅតក់ស្ដាំមួយជើងធាក់ឆ្វេងទល់ថែមមួយជើងទៀតទៅលើឡុងឡាខៅឆ្វេងម្ដាយភេទចាតក់ស្ដាំមួយជើងធាក់ឆ្វេងថែមមួយជើងទៀតទៅលើឡុងឡាធាក់ឆ្វេងទល់ឡុងឡាដើរចូលរិចឆ្វេងភេទចាព្យាយាមធាក់ទល់មិនឲ្យឡុងឡាចូលគៀកដើម្បីប្រូក្រាប់ដៃឆ្វេងស្ដាំទៅលើដងខ្លួនឡុងឡាភេទចាភេទចាធាក់ទល់ឡុងឡាដើរចូលញាក់ខៅឆ្វេងថយផុតឆ្វេងស្ដាំថយផុតចូលចាប់ជ
ុំគង់ផេតចាជុំគង់ឡុងឡាញ៉ាកដាលបំបែកណែស្ដាំតក្រោបអោបតម្រុងដងខ្លួនផេតចាមើលតែយើងមើលដូចអ្នកបដាលសកលហ្នឹងបាទគាត់ឆ្វេងផេតចាតិចផុតផេតចាត្រៃឆ្វេងចូលចាប់អោបជង្គង់ផេតចាអូអោបចាក់មួយជង្គង់នេះណែនសម្បើមណាស់គាត់ក្រោផេតចាថយផុតផេតចាបាទឡុងឡាខៅឆ្វេងផេតចាគេគិតផុតទៀតអែស្ដាំមកជើងទៅលើផេតចាតក្រោមទៅលើផេតចាផេតចាធាក់ឆ្វេងទុលធាក់ឆ្វេងឡុងឡាព្យាយាមបោចូលខៅឆ្វេងផេតចាតក្រោមពីរជើងទៅលើឡុងឡាធាក់ឆ្វេងឡុងឡាតាមចូលមាត់ស្ដាំខៅឆ្វេងផេតចាធាក់ឆ្វេងឡុងឡាមាត់ស្ដាំផេតចាញាក់តុតឆ្វេងឡុងឡាខៅឆ្វេងមាត់ស្ដាំចប់ទឹកទី3ទឹកទី4 round 4អាប្រមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីមកទស្សនាទឹកទី4ជំនួបមិត្តភាពអន្តរជាតិទឹកក្រោមមកជើងទៅលើផេតចាផេតចាទឹកក្រោមទៅលើឡុងឡាសងវិញភ្លាមៗគាត់ក្រោមប៉ពុកស្មងផេតចាផេតចាញាក់ឡុងឡាខៅឆ្វេងផេតចាគិចផុតផេតចាຕົកស្រាប់មកជើងឡុងឡាកាត់ចន្ទុលអត់បានសម្រាប់អូហូយទីញណាត់ទីញណែងម្នាក់ឯងបាទបានអាញាកដាលជួយទុកຕົកក្រោមទៅលើផេតចាដូក្តាប់ដៃទៅមកគាត់ក្រោមស្រាលស្រាលទៅលើឡុងឡាឡុងឡានៅតែព្យាយាមដើរចូលទឹកក្រោមទៅលើផេតចាផេតចាទឹកស្ដាំអូយឡុងឡាចាប់ជើងបាត់រុញទៅផ្អឹបនឹងខ្សែរេងធ្វើអីមិនកើតបាទផេតចាខ្ទាស់ជាប់អូមួយជើងមួយជើងផេតចានេះអស់ទាស់ចូលណែនណែនឡុងឡាទ្រាំនឹងទំនុនជើងបានមិនធម្មតាទេការហ្វឹកហាត់ដល់កម្រិតមួយដែលអាចប្រើការបានហើយយ៉ាឆ្វេងមួយជើងទៅលើឡុងឡាឡុងឡាធាក់ឆ្វេងសងខាវឆ្វេងទឹកក្រោមមួយជើងទៅលើឡុងឡាឡុងឡាខាវឆ្វេងនេះជុំគង់ដូនឹងកណ្ដាប់ដៃឆ្វេងស្ដាំទៅលើផេតចាហេឆ្វេងមួយជើងទៅលើផេតចាខៅឆ្វេងត្រៃណែផេតចាទុតក្រោមកណ្ដាប់ដៃខៅឆ្វេងស្ដាំទុតក្រោមសងជុំគង់វែងដូកណ្ដាប់ដៃទៅមកជុំគង់ផ្លៃកែងយ៉ា
តាប់ជន់ទុលឡុងឡាបានខ្សែរិញជួយទុំឡុងឡាទៅទើលើខ្សែរិញគាត់ប្រោកកែងបាប់មួយកែងទៅលើឡុងឡាបាត់ក្រោមទៅលើឡុងឡាឡុងឡាធាក់ឆ្វេងនេះអូផេតចាហក់ពុះកែងចប់ទឹកទី4ទឹកទី5ជាទឹកផ្ដាច់ប្រយ Final Round បាទប្រិមត្តទូរទស្សនិកជនជាទីក្រុមនិងជាទីមេត្រីមកទស្សនាទឹកទី5ដែលជាទឹកផ្ដាច់ប្រយជំនួបមិត្តភាពអន្តរជាតិកីឡាករកម្ពុជាឡុងឡាបង្គោលក្រហមបង្គោលខៀវកីឡាករថៃផេតចាអាញាកណ្ដាលបានប្រមានទៅលើផេតចាបាត់បញ្ជានៃការប្រកួតហាមកែងពីក្រោយកញ្ចកហាងពុះកែងពីលើទទួលក្បាលតែមិនហ្នឹងគឺផេតចាគេបានបាទប្រកួតខុសទៅនឹងបទបញ្ជានៃការប្រកួតអញ្ញាកណ្ដាលក៏ធ្វើការប្រមានជាលើកទី1ຕົកស្រាំមួយជើងទៅលើឡុងឡាអូយមួយជើងបែកទឹកបាទຕົកក្រោមកាត់ចន្ទុលមិនបានសម្រេចជង្គង់ក្លីជង្គង់សងជង្គង់ថែមមួយសងមួយវិញជង្គង់ឡុងឡាក្រោមមួយជើងឡុងឡាតត់សងវិញតែចាញាក់តត់ស្ដាំហើយឆ្វេងចាប់ជើងបានអញ្ញាកណ្ដាលបំបែកឲ្យបន្តការប្រកួតនៅកណ្ដាលសង្វៀនតត់ក្រោមស្រាលស្រាលធាក់ឆ្វេងខៅឆ្វេងអូយកណ្ដាប់ដៃផេតចាវាយទៅលើដងខ្លួនលុកឡាលឺសូនផ្លាប់ប្រាយអូចម្ងាយ30ម៉ែត្រអីហើយលឺមកដល់នេះនេះមួយទៀតធាក់ឆ្វេងអូមិនធម្មតាវែនទឹកឆ្វេងអូយលន់លន់ណាស់ញាក់ខៅឆ្វេងទៅលើដងខ្លួនអាញាក្ដាលបំបែកយ៉ាឆ្វេងទៅលើផេតចាផេតចាខៅឆ្វេងពីដៃស្ទួនទៅលើឡុងឡានេះឆ្វេងស្ដាំឡុងឡាផេតចាថយផុតកាត់ចន្ទុលមិនបានសម្រេចនេះធាក់ស្ដាំមកជើងទៅលើឡុងឡាឡុងឡាខៅស្ដាំថែមឆ្វេងផេតចាខៅស្ដាំឆ្វេងទៅលើដងខ្លួនឡុងឡាធាក់ស្ដាំថែមមកជើងទៀតទៅលើឡុងឡាតែឆ្វេងទៅលើដងខ្លួនឡុងឡាចាប់ទឹកទី5ហើយការប្រកួតបានបញ្ចប់ទៅហើយរងចាំការប្រកាសលទ្ធផលបន្តិចទៀតនេះបង្គុលខៀវកីឡាករភេតឆាឆ្នាំកីឡាករបង្គុលក្រហមដោយពិន្ទុប
បាទជាលទ្ធផលបង្គោលខៀវភេតចាឈ្នះបង្គោលក្រហមលងឡាដោយពិន្ទុ